កន្លងមកតើអ្នកទាំងអស់គ្នាយកវិធីសាស្ត្រក្នុងការលក់លក់យ៉ាងម៉េចបាទជាទូទៅវិធីសាស្ត្រនៅក្នុងការលក់វាមានច្រើនប្រភេទទៅតាមផលិតផលទៅតាមកលតិស័កបាទបត់បែនទៅតាមអតិថិជនប៉ុន្តែថ្ងៃនេះខ្ញុំនឹងផ្ដល់ពីវិធីសាស្ត្រ1បិទការលក់បែបគ្រូពេទ្យវិធីសាស្ត្របែបនេះគឺងាយមែនតើប៉ុន្តែអ្នកទាំងអស់គ្នាបាទវាខុសពី style បើជាទូទៅអ្នកលក់គឺច្រើនតែផ្ដល់រូបមន្តទៅឲ្យអតិថិជនបាទគឺមានន័យថាពេលដែលអតិថិជនចូលទៅដល់ក្នុងហាងគាត់តែងតែធ្វើបទបង្ហាញគាត់សួរថាអូបងមករកអីទិញអីបាទអញ្ចឹងគាត់បែរចាប់ដើមថាអូបងត្រូវការអីនេះមានប្រាប់អតិថិជនថាអូផលិតផលខ្ញុំមកពីនេះផលិតមកអញ្ចេះថាប្រយោជន៍វាបានចេះវាច្រើនមែនតើសម្រាប់អតិថិជនសំខាន់បំផុតគឺដោះស្រាយយ៉ាងម៉េចបាទអតិថិជនគឺជាអ្នកដែលមានបញ្ហាបាទយើងមិនអាចផ្ដល់តែតាមទិន្នន័យជាមួយនឹងផលិតផលរបស់យើងនេះតែមុននឹងយើងនៅក្នុងការលក់គឺយើងត្រូវតែដឹងពីបញ្ហាដឹងពីតម្រូវការរបស់អតិថិជននឹងដែរមិនមែនត្រឹមតែយើងផ្ដល់តែអត្ថប្រយោជន៍របស់ផលិតផលយើងទៅមុខទេព្រោះជាទូទៅសប្តាហ៍ថ្ងៃបច្ចុប្បន្នគ្រប់ផលិតផលទាំងអស់មុននឹងនាំចូលមកមុននឹងផលិតគឺគេត្រូវការស្តង់ដារមានគុណភាពច្បាស់លាស់ហើយតែអ្វីដែលយើងអាចលក់ហើយលក់បានរហូតមានន័យថាលក់តែម្ដងចង់ចិត្តអតិថិជនបានគឺកែបញ្ហាអតិថិជនមិនមែនផ្ដល់តែទិន្នន័យពាក់ព័ន្ធទៅនឹងថាប្រយោជន៍របស់ផលិតផលទេគឺផ្ដល់ទាំងសេវាកម្មពាក់ព័ន្ធទៅនឹងដោះស្រាយបញ្ហាគ្រប់ផលិតផលទាំងអស់គឺមានគុណភាពល្អប៉ុន្តែហេតុអ្វីអតិថិជនទិញតែម្ដងឬក៏មកមើលគាត់តែមកមើលហើយគេទៅវិញបាត់នោះដោយសារតែយើងពឹងផ្អែកទៅលើអត្ថប្រយោជន៍ផលិតផលតែមិនព្យាយាមនៅក្នុងការរកដំណោះស្រាយឲ្យអតិថិជនអញ្ចឹងវិធីសាស្ត្រនៅក្នុងការបិទការលក់បែបគ្រូពេទ្យនេះគឺងាយៗបងប្អូនដែលធ្លាប់ទៅព្យាបាលនេះដុកទ័រពេទ្យធំៗគាត់តែងតែមុននឹងគាត់ធ្វើការព្យាបាលគាត់តែងតែសួរពីបញ្ហាបាទអតិជនសួរពីបញ្ហារបស់អ្នកជំងឺសិនថាគាត់ឈឺអីតើគាត់មកពីបញ្ហាអីអញ្ចឹងរមូលហេតុវាឲ្យឃើញរបញ្ហាអតិជនឲ្យឃើញសិនពេលដែលរអតិជនបញ្ហាអតិជនឃើញហើយយើងមិនចាំបាច់នៅក្នុងការបកស្រាយថាអីផលិតផលល្អនាំចូលផលិតមកវិញចេះអូវាឆ្ងាយកន្លែងចំណែប៉ុណ្ណេះតែសំខាន់ពេលដែលអ្នកទាំងអស់គ្នាអាចដោះស្រាយរាល់បញ្ហារបស់អតិជនបានហើយមិនថាផលិតផលរបស់អ្នកកម្រិតណានេះគឺល្អជានិច្ចបាទពាក់ព័ន្ធទៅនឹងដំណោះស្រាយគឺរកឲ្យឃើញនៅបញ្ហារបស់គាត់រកឃើញនៅតម្រូវការរបស់គាត់បាទជាក់ស្ដែងងាយៗឧទាហរណ៍ថាអតិជនមួយឲ្យគាត់មកទិញថ្នាំបាញ់ស្មៅដែលចំការគាត់មានបញ្ហាសត្វតកូវច្រើនណាស់បាទសត្វតកូវច្រើនណាស់ស្រាប់ហើយបើសិនជាយើងលក់ម្ដងយើងមានថ្នាំបាញ់ស្មៅយើងមានថ្នាំតកូវហ្នឹងឲ្យគាត់យកទៅប្រើបាទគាត់យកទៅប្រើទៅគាត់ដល់នឹងបាញ់ប្រើគាត់ទិញមកដល់គាត់យកទៅបាញ់ទៅវាអត់ត្រូវដោយសារគាត់អត់ដឹងពីរូបមន្តដោយសារគាត់អត់ដឹងពីវិធីសាស្ត្រក្នុងការទប់ស្កាត់គាត់ដឹងថាផលិតផលនឹងត្រូវនឹងថ្នាំបាញ់តកូវនឹងកម្ចាត់សត្វល្អិតនឹងប៉ុន្តែមិនដឹងថាសារធាតុសត្វល្អិតយ៉ាងម៉េចទេតែបើសិនយើងបដូរពីវិធីសាស្ត្របាទមុននឹងគាត់មកទិញគឺយើងអាចតំណាក់តំណងសួរគាត់ថាអូខេបងមានបញ្ហាអីមកទីនេះបាទខ្ញុំរត់ទិញថ្នាំបាញ់តកូវបាទយើងសួរនាំពីបញ្ហាគាត់អូបងធ្លាប់ប្រើពីមុនមកទេ
បងធ្លាប់ប្រើមកអីខ្លះបងធ្លាប់ពិសោធន៍អីខ្លះហើយបញ្ហាតកើបងតកើប្រភេទអីមកពីណាអញ្ចឹងមានន័យថាយើងបំរើនៅសេវាកម្មនៅក្នុងការផ្ដល់នៅទំនុកចិត្តគឺមានន័យថាយើងមិនមែនពឹងផ្អែកទៅលើតែអតិផលិតផលមិនពឹងផ្អែកទៅលើគុណភាពរបស់ផលិតផលទេតែយើងក៏ត្រូវតែរួមបញ្ចូលជាមួយពពន់ទៅនឹងតនន័យដំណោះស្រាយអាចនិយាយបានថានៅក្នុងចំណុចនេះគឺវាជាចំណុចមួយដែលអាចទាញចិត្តអតិជនបានគឺមានន័យថាយើងអាចរកដំណោះស្រាយគាត់បានពេលនោះគាត់នឹងចូលចិត្តយើងពេលដែលគាត់ចូលចិត្តយើងគាត់នឹងមកទិញទៀតបាទតាមប្រសិនយើងពឹងផ្អែកទៅលើតែអត្ថប្រយោជន៍ផលិតផលគាត់ទិញហើយស្អែកឡើងឬក៏គាត់ខែក្រោយគាត់បាញ់ទៀតគាត់អាចនឹងរកឃើញអញ្ញាបានថាឃើញផលិតផលនឹងនៅតូបគេផ្សេងឬក៏ក្រុមហ៊ុនណាផ្សេងទៀតគាត់ប្រកាសទៀតទៅទិញទៀតតែគាត់អត់ងាកមករកយើងទេតាមប្រសិនយើងចង់ចិត្តគាត់បានមានន័យថាផ្ដល់នៅដំណោះស្រាយដល់នៅទំនប់ចិត្តគឺទាញចិត្តគាត់បានគឺមានន័យថាអូខ្ញុំទិញពីក្រុមហ៊ុននេះខ្ញុំទិញពីហាងនេះផ្សារនេះគឺល្អខុសពីអ្នកលក់ផ្សេងគេលក់ឲ្យខ្ញុំមកខ្ញុំរត់ឆ្នាំបាញ់តកើគេឲ្យឆ្នាំបាញ់តកើខ្ញុំទៅបាញ់តែសម្រាប់អ្នកលក់នេះគឺមុននឹងឲ្យខ្ញុំបាញ់មុននឹងឲ្យខ្ញុំប្រើគាត់សួរហេតុផលគាត់សួររឺក្រៅឬគោលសិនរហូតគាត់ផ្ដល់នៅអីគេបាទផ្ដល់នៅមតិមានន័យថាមតិពាក់ព័ន្ធទៅនឹងវិធីសាស្ត្របែបធម្មជាតិឬជំនាញអីមួយដែលយើងមានបាទបងត្រូវប្រើបែបនេះប្រើយកចិត្តទុកដាក់បាទហើយបើសិនជាបងមិនប្រើទៅមានអីផ្សេងផ្សេងបងអាចមកពិភាក្សាខ្ញុំបានអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំចង់បញ្ជាក់ថាវិធីសាស្ត្រនៅក្នុងការបិទការលក់បែបគ្រូពេទ្យគឺរកដំណោះស្រាយអតិជនកែបញ្ហាអតិជនមិនមែនពឹងផ្អែកទៅលើអត្ថប្រយោជន៍ផលិតផលបង្កើននៅទំនាក់ទំនងជាមួយអតិជនសិនយកចិត្តទុកដាក់ទៅលើបញ្ហាអតិជនសិនមុននឹងយើងធ្វើការបត់បង្ហាញពាក់ព័ន្ធជាមួយនឹងអត្ថប្រយោជន៍ផលិតផលបើសិនជាអ្នកនរអស់គ្នាយល់ថាចំណុចទាំងអស់នេះជាចំណុចដែលល្អអាចជួយឡាញនឹងសៀបើសិនជាអ្នកទាំងអស់គ្នាចង់បាននៅវីដេអូក្រោយៗទៀតគឺលើក្នុងការលក់ផ្សេងៗទៀតអ្នកនរអស់គ្នាអាច follow account របស់ខ្ញុំបាទដើម្បីតាមដានទស្សនានៅវីដេអូផ្សេងទៀត